ខ្ញុំបាទសូមអនុញ្ញាតមកកាយគ្រប់ស្វាគមន៍និងជម្រាបសួរប្រិយមិត្តសាជាថ្មីបាទកម្មវិធីព័ត៌មានប្រចាំថ្ងៃបានវិលមកបំរើរំពុកម៉ែបងប្អូនម្ដងទៀតហើយគណៈពេលនេះខ្ញុំបាទមានខ្លឹមសារព័ត៌មានថ្មីចែកជូនប្រិយមិត្តជាទីស្ដាប់បន្តទៀតបាទនៅក្នុងខ្លឹមសារទី1នេះមានចំណងជើងថាយកឈ្នះខ្លួនឯងជាមុនសិនដែលជាខ្លឹមសាររបស់លោកសេងមង្គលបារីឯខ្លឹមសារទី2មានចំណងជើងថាខ្ញុំមិនមែនជាមនុស្សបែបនឹងទេដែលជាខ្លឹមសាររបស់លោករីជសាលបាក់បុករួមជាមួយនឹងការផ្សព្វផ្សាយនៅពាណិជ្ជកម្មពីព័រ NNP នៅថ្ងៃខាងមុខអញ្ចឹងសូមប្រិមិត្តតាមដានទស្សនារូបភាពនិងស្ដាប់ខ្លឹមសាររួមដូចតទៅប្រិមិត្តជាទីមេត្រីតាមការដកស្រង់ចេញពីភេកផ្លូវការរបស់លោកសេងមង្គលសម្រាប់ថ្ងៃនេះបាទពាក់ព័ន្ធទៅនឹងអ្វីដែលលោកលើកឡើងជា caption សរសេរបង្ហោះចែកចាយលើបណ្ដាញសង្គមនៅក្នុងភេកផ្លូវការរបស់គាត់ពាក់ព័ន្ធទៅនឹងគុណតម្លៃពិតរបស់មនុស្សដែលលោកលើកឡើងថាជីវិតរស់នៅរបស់លោកបច្ចុប្បន្នអត់ប្រាថ្នាយកឈ្នះគេអត់ប្រាថ្នាយកស្អាតល្អជាងគេអត់ប្រាថ្នារីកចម្រើនឬក៏គាប់គុណនរណាម្នាក់ឬក៏បុណ្យស័ក្តិបាទទ្រព្យសម្បត្តិឲ្យលើសគេនោះទេអ្វីដែលលោកតម្រូវការបច្ចុប្បន្នគឺរស់នៅក្នុងគុណធម៌មួយគឺគ្រប់គ្រាន់ណាស់ទៅហើយនេះជាការកើនរំលឹកដល់ខ្លួនលោកផ្ទាល់ជាការបញ្ជាក់របស់លោកសេងមង្គលប្រិមត្តជាទីមេត្រីតាមពិតទៅអ្វីដែលលោកសេងមង្គលសង្កត់ធ្ងន់ពាក់ព័ន្ធទៅនឹងគុណតម្លៃរបស់មនុស្សយើងនឹងហើយមែនទែនទៅយើងយកឈ្នះនរណាម្នាក់គឺគ្មានប្រយោជន៍អីក្រៅពីការយកឈ្នះខ្លួនឯងល្អជាងនៅប្រិមត្តយកឈ្នះចិត្តខ្លួនឯងសិនអ្វីដែលជាទិសដៅរបស់លោកសេងមង្គលបានបញ្ជាក់នៅក្នុងខ្លឹមសាររួមមួយដែលខ្ញុំបាទសូមលាតត្រដាងថាគុណតម្លៃពិតរបស់មនុស្សមិនមែនវាស់ដោយសារទ្រព្យសម្បត្តិយសស័ក្តិឬក៏ភាពស្អាតបាតយ៉ាងណានោះទេនៅប្រិមិត្តគេវាស់គុណតម្លៃមនុស្សបានដោយសារការរស់នៅដោយមានគុណធម៌នឹងហើយនៅប្រិមិត្តគឺទទួលសិល5ចាំសិល8គឺរស់នៅតាមបែបមិនប្រកួតប្រជែងជាមួយអ្នកណាទាំងអស់នៅប្រិមិត្តប៉ុន្តែនៅក្នុងទិសដៅនេះមិនមែនមានន័យថាលោកមង្គលមិនបោះជំហានទៅមុខទេគាត់នៅតែប្រឹងប្រែងគាត់នៅតែតស៊ូគាត់នៅតែបោះជំហានទៅមុខប៉ុន្តែមិនប្រៀបធៀបខ្លួនគាត់ទៅនឹងអ្នកដទៃគឺលោកធ្វើបានប៉ុន្មានទទួលយកដោយក្តីត្រេកអរប៉ុណ្ណោះមានន័យថាបើសិនជាយើងមានការប្រកួតប្រជែងនៅក្នុងវិស័យកីឡាអានោះចាំយើងប្រកួតប្រជែងបាត់ប្រៀបធៀបពិន្ទុគ្នាដើម្បីយកឈ្នះចាញ់ប៉ុន្តែជីវិតពិតដែលលោកមង្គលចង់ផ្ដោតទៅលើនៅក្នុងការរស់នៅជាឧត្តមគតិផ្ទាល់របស់លោកគឺលោកអត់ត្រូវការមាសប្រាក់យសស័ក្តិបាទលើសគេលើសឯងទ្រព្យសម្បត្តិមានជាងគេរបស់ប្រើទំនើបជាងគេឬក៏ស្អាតជាងគេយកឈ្នះគេផ្គប់កាត់ផ្គប់ចិត្តផ្គប់គុណនរណាម្នាក់ទេលោកអត់ត្រូវការទេអ្វីដែលលោកត្រូវការគឺគុណតម្លៃក្នុងការរស់នៅដោយគុណធម៌នៅក្នុងការរស់នៅនោះតែម្ដងនៅប្រិមិត្តអញ្ចឹងកាលណាយើងធ្វើបាននៅចំណុចទាំងអស់នេះមានន័យថាយើងអនុវត្តទៅទទួលសិល5ចាំសិល8បានហើយនៅប្រិមិត្តអញ្ចឹងសេចក្តីសុខនឹងកើតមាននៅក្នុងអារម្មណ៍នៅក្នុងចិត្តបាទគឺថាមានសន្តិភាពទាំងក្រៅទាំងក្នុងតែម្ដងអញ្ចឹងតម្លៃពិតរបស់មនុស្សគឺនៅត្រង់នឹងឯងកាលណាយើងយកឈ្នះចិត្តខ្លួនឯងបានមានន័យថាយើងឈ្នះអ្នកដតីបានហើយហើយអ្នកដតីនឹងផ្ដល់តម្លៃឲ្យយើងដរិចតែម្ដងនៅប្រិមិត្តអញ្ចឹងខ្លឹមសារដែលលោកមង្គលលើកឡើងគឺមានប៉ុណ្ណឹងនៅប្រិមិត្តឥឡូវយើងទុកឲ្យលោកមង្គលបាទបោះជំហានទៅមុខទៀតចុះឲ្យយើងងាកអារម្មណ៍មកតាមដានស្ដាប់ខ្លឹមសាររបស់លោករីកសាលវិញម្ដងដែលគាត់ឲ្យឆ្លើយតបទៅនឹងការលើកឡើងរបស់ហ្វេនម្នាក់បាទក្រៅពីការសរសើរក៏មានការបង្អាប់ដែរនៅប្រិមិត្តនៅក្នុងការខមមិនចូលនៅក្នុងភេកផ្លូវការរបស់លោកស្រីទីរណាដែលមានការឡាយផ្ទាល់កាលពីម្សិលមិញនៅក្នុងនោះលោករាជសារក៏បានបង្ហាញវត្តមានហើយមានការសួរនាំច្រើននៅក្នុងនោះហ្វេនម្នាក់ក៏ហាក់បីដូចជាគេថាលេងប្រឡំមែនប្រិមិត្តលេងប្រឡំមែនគាត់លើកឡើងថាលោកស្រីទីរណាបាទហាក់ដូចជាឆាប់ខឹងឆាប់ងក់ឆាប់ងើជាមួយលោករាជសាលណាស់អញ្ចឹងបើសិនជាលោកស្រីទីរណាគាត់ប្រកែងក់ប្រកែងងល់ប្រកែខឹងអញ្ចឹងគាត់សុំឲ្យលោករាជសាលហ្នឹងគេថាព្រើហឹងសាខ្លះទៅដោយថាទះតបពីបែបដៃទៅនោះលោកស្រីទីរណាគាត់ឈប់លែងហ៊ានងក់ងល់ទៀតហើយបាទគាត់សរសេរខមមិនបែបហ្នឹងហាក់បើដូចជាថាលេងប្រឡំមែនឬក៏គាត់លេងសើចទៅដឹងប្រិមិត្តឬក៏គាត់គិតយ៉ាងណាក៏យើងអត់ដឹងដែរប៉ុន្តែអ្វីជាការឆ្លើយតបត្រឡប់ទៅវិញពាក់ព័ន្ធទៅនឹងការលើកឡើងនេះលោករាជសាលគាត់ឆ្លើយយ៉ាងតិចថាគាត់មិនមែនជាមនុស្សបែបហ្នឹងទេ
មានន័យថាគាត់មិនមែនជាមនុស្សដែលប្រើហិង្សាដោយការលើកឡើងរបស់ហ្វេមអ្នកនឹងទេហ្វេមអ្នកនឹងគាត់ចង់ឲ្យលោករាជសារនឹងប្រើហិង្សាទៅលើលោកស្រីទីរណានៅពេលដែលលោកត្រីប៉ិនង៉ក់ប៉ិនង៉ពេកបាទឲ្យប្រើហិង្សាតិចតួចទៅលោកស្រីទីរណាគាត់ជប់ង៉ក់ង៉ហើយជប់ហ៊ានខឹងហើយតែលោករាជសារគាត់ថាគាត់មិនមែនមនុស្សបែបហ្នឹងទេគាត់រៀនសូត្រអស់លុយអស់កាក់មកកូកមានធនធានមនុស្សល្មមគ្រប់គ្រាន់បាទដើម្បីដឹកនាំគ្រួសារបាទតាមបែបសន្តិវិធីដោយមិនប្រើហិង្សាទេជាការបញ្ជាក់លំអិតបាទម្ដងហើយម្ដងទៀតរបស់លោករាជសារថាគាត់មិនមែនជាមនុស្សដែលប្រើហិង្សាទេធម្មតាការរស់នៅក្នុងសង្គមគ្រួសារមួយប្រិមិត្តយើងកើតមកជាមនុស្សបើវាតែងតែមានខុសឆ្គងខ្លះដោយដាក់ថ្មីដោយចានក្នុងរាវអញ្ចឹងវាប៉ះតកិច្ចគ្នាមិនខានទេប៉ុន្តែជាការបញ្ជាក់សារឡើងវិញរបស់លោករាជសារគាត់ថាគាត់មានតែស្រឡាញ់អបកសោប្រពន្ធគាត់បើសិនជាមានកំហុសកុសឆ្គងម្ដងមកកាលឬក៏មានការងក់ងោអីពីសំណាក់លោកស្រីទីរណាគាត់ថាគាត់បាទអធិស្ឋានយោគយល់គ្នាទៅអបកសោគ្នាទៅបាទមេតាខន្តីទៅយើងបានសុខទាំងអស់គ្នាអញ្ចឹងសក្តីប្រាថ្នារបស់លោករាជសារគឺប្រាថ្នាសុខគណៈគាត់ប្រាថ្នាសុខគាត់ផ្ដល់ដីសុខឲ្យអ្នកដតីក៏ដូចជាភរិយារបស់គាត់នៅខ្លួនគាត់នឹងបានសុខត្រឡប់មកវិញអញ្ចឹងសង្ឃឹមថាសក្តីសុខនៅក្នុងក្រុមគ្រួសាររបស់លោករាជសារក៏ដូចជាលោកស្រីទីរណាមានន័យថាគាត់នឹងមានសុខខ្សែមសានតរៀងទៅបើសិនជាគាត់អនុវត្តនៅគោលការណ៍នេះបានប្រិមិត្តហើយកន្លងមកហ្វេនទាំងអស់បានឃើញហើយបាទគឺថាតាំងពីគាត់រៀបមង្គលការហើយមកគាត់មិនដែលមានកម្មកុសអីទេនៅប្រិមិត្តគឺថាគាត់ល្អក្លឿនខំប្រឹងរកស៊ីទាំងយប់ទាំងថ្ងៃទាំងប្តីប្រពន្ធគាត់ហ្នឹងនៅប្រិមិត្តសហការនេះល្អណាស់អញ្ចឹងគ្មានអ្វីក្រៅពីការជូនពរឲ្យពួកគាត់ក៏ដូចជាក្រុមគ្រួសារហ្នឹងបាទសុខចម្រើនតរៀងទៅបាទអញ្ចឹងมันមានអ្វីទៀតទេប្រិមិត្តសម្រាប់លោករាជសារគឺគាត់ឆ្លៃតបប៉ុណ្ណឹងប៉ុន្តែសម្រាប់លោកស្រីទីរណាថ្ងៃនេះគាត់បានធ្វើជាសារមួយផ្ញើជូនប្រិមិត្តពាក់ព័ន្ធទៅនឹងពីពណ៌អនន្តភីដែលប្រពលឡើងនៅថ្ងៃ24 25ខែ8 2024ខាងមុខនេះបាទចំថ្ងៃសៅរ៍អាទិត្យបាទ24 25ខែ8 2024នៅប្រិមិត្តទីតាំងនៅកោះនរាបាទកោះនរាយ៉ាងខ្ញុំបាទក៏សូមអធិស្ស្រ័យនឹងសូមទោះផងដែរនៅការផ្សាយរបស់ខ្ញុំពាក់ព័ន្ធទៅនឹងការតាំងពិព័រដែលខ្ញុំលើកទីតាំងមកជម្រាបជូនប្រិមិត្តកាលពីថ្ងៃម្សិលមិញខ្ញុំប្រាប់ថានៅកាបូលតាមពិតទៅទីតាំងកាបូលគឺលោកស្រីអត់យកទេអញ្ចឹងលោកស្រីជម្រាបទីតាំងសារថ្មីគឺនៅកោះនរាអញ្ចឹងបងប្អូនអ្នកកោះនរាបាទត្រៀមចិត្តត្រៀមកាយបាទចាំស្វាគមន៍បាទពីពណ៌ NNP ទាំងអស់គ្នានៅក្នុងនោះលោកស្រីបញ្ជាក់ថានឹងមានប្រម៉ូសិនថែមជូនដល់ fan បាទច្រើនមែនតែនបាទគឺថាមាន free ជូននៅរបស់អនុសាវរីយ៍ដែលជាផលិតផល NNP នឹងច្រើនបាទឲ្យបងប្អូនទៅចូលទស្សនានោះណានៅក្នុងនោះលោកស្រីបញ្ជាក់ថាមានការចាប់ឆ្នោតបាទសម្រាប់បងប្អូនដែលចូលរួមបាទទិញផលិតផល NNP ច្រើនមុខច្រើនម៉ាកទទួលបានសិលឹកឆ្នោតដើម្បីថាចាប់ឆ្នោតយករង្វាន់នៅនឹងកន្លែងតែម្ដងមានម៉ូតូមានកង្ហាមានទូទឹកកកបាទម៉ាស៊ីនត្រជាក់និងវត្ថុអនុស្សាវរីយ៍ជាច្រើនមុខច្រើនម៉ាកទៀតទូរស័ព្ទដៃអញ្ចឹងបងប្អូនបាទត្រៀមចិត្តត្រៀមកាយត្រៀមថវិកាខ្លះដើម្បីបាទទៅទិញបាទផលិតផល NNP យកមកប្រើប្រាស់ដើម្បីលាបទៅរូបសម្រស់ហ្នឹងក្មេងជាងវ័យណាប្រិមិត្តអញ្ចឹងបាទកុំភ្លេចថ្ងៃ24 25ជួបគ្នានៅកោះនរាជាមួយនឹងលោកស្រីទីរណាបានថតរូបជុំគ្នាបានជួបដោយផ្ទាល់ហើយបងប្អូនមានបំណងចង់ជួបនោះបានយើងអាចសាកសួរសុខទុក្ខគ្នាបានអញ្ចឹងมันមានអ្វីវែងឆ្ងាយទៀតទេសម្រាប់ពេលនេះគឺខ្ញុំបាទសូមសង្ខេបត្រឹមហ្នឹងហើយសង្ឃឹមថាបងប្អូននឹងយល់ជ្រាបនៅខ្លឹមសារទាំងពីរបានអញ្ចឹងក៏សូមបញ្ចប់ខ្លឹមសាររួមហើយអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនបាទថ្ងៃស្អែកចាំយើងជួបគ្នាទៀតហើយបើសិនជាមានខ្លឹមសារថ្មីខ្ញុំបាទនឹងជម្រាបជូនបងប្អូននៅថ្ងៃស្អែកបន្តទៀតគ្រាន់តែពុកម៉ែបងប្អូនចុច Subscribe និងរូបកណ្ដឹងមួយប៉ុណ្ណោះនឹងទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍ពីរូបខ្ញុំបាទបើសិនជាមានកំហុសឆ្គងដោយអចេតនាកន្លែងណាក៏សូមពុកម៉ែបងប្អូនមេត្តាអធិស្ឋាននិងចូលរួមមតិយោបល់មកខ្ញុំបាទទទួលយកមកកែលម្អដោយក្តីរីករាយបំផុតបាទហើយសង្ឃឹមជឿជាក់ថាបងប្អូននឹងបន្តគាំទ្របាទតារាសម្ដែងលោកសេងបកុលក៏ដូចជាតារាផ្សេងទៀតក៏ដូចជាក្រុមហ៊ុនដណាត្រីបូករួមជាមួយនឹងគ្រឿងមាសពេជ្រក៏ដូចជាផលិតផល NNP គ្រប់មូតគ្រប់ម៉ាកដើម្បីទទួលបានមកវិញនៅទំនុកចិត្ត 100% អញ្ចឹងសម្រាប់រាត្រីនេះខ្ញុំបាទសូមអរគុណកាយគ្រប់លាសន្យាថាធ្វើលំជួបបងប្អូននៅថ្ងៃស្អែកអរគុណ